អាកាសធាតុប្រែប្រួលនិយាយតែពីក្តៅអើយក្តៅគ្រាន់តែពីកម្ដៅឡើងដល់38 39អង្សាសេហើយហឹមរួចបើក្តៅក្តៅម្លឹងម្លឹងនេះចាំម៉េចណោះហឹមរដូវនោះវាវាវាដើរមិនទៀងទៀតហ្នឹងអារដូវហ្នឹងណា ឯងអើយចេះបន្ទោសអាកាសធាតុប្រែប្រួលរដូវវាមិនទៀងរួចចោះរួចចោះឯងហ្នឹងទៀងណាស់ហី ទៀងស្អីទៅបែកតាំងហ៎និយាយទៀងអីនិយាយនិយាយម្ដងទៀតមើលហ៎ ជួនកាលលើស5ថ្ងៃហ៎ អីលើសស្អីហ៎និយាយច្បាស់លើសស្អី ឯងទៅលេងបងប្អូននៅបាត់ដបងអួតទៅទៅតែ5ថ្ងៃទេឡើងដល់10ថ្ងៃបានមកវិញនឹងនឹងទៀងណាស់ទៅអី មកពីគេស្រឡាញ់ខ្ញុំគេចង់ឲ្យខ្ញុំនៅយូររួចឯងនឹងទៀងស្អីឯងនឹងស្មោះត្រង់ណាស់ទៅឯងទៀងស្មោះត្រង់ណាស់អីហ៎ណែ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 តប៉ែតាំងកុំនិយាយរឿងនឹងទៀតមកមកនេះ វិថី មកនិយាយពីរឿងយើងវិញនិយាយពីមិនចេះខ្ញុំឆ្ងល់តប៉ែតាំងឯងមិនចេះខ្មាស់គេរាល់ថ្ងៃហ្នឹងនេះ វិថី សួរគេគេទៅការឲ្យបានមួយឆ្នាំគេការផ្លិតបានកូនឲ្យរដករួចចំណែកឯងវិញណាបានខ្ញុំណាការឲ្យ10ឆ្នាំហើយរឿងអីបានបានបានគ្មានបានកូនមកគ្រាប់គេអញ្ចឹងហ៎សួរថាមកពីឯងឬក៏មកពីខ្ញុំហ៎ខ្ញុំមិនយល់តតែសោះនេះរឿងអីបានទៅជាដល់ថ្នាក់ហ្នឹងខ្ញុំខ្មាស់គេខ្លាំងណាស់លោកអើយតើទៅគេឃើញគេពកកូនឲ្យរដករួចឯងវិញរកកូនមកគ្រាប់ពកគ្មានអូយលោកអើយលោកអើយខ្ញុំខ្មាស់គេណាស់ខ្មាស់គេណាស់ខ្មោចខ្មាស់ខ្មោចដូនតាខ្ញុំហើយវាម៉េច អត់ហត់ទេខ្ញុំសួរឯងហ៎ព្រលឹមឡើងដែលដែលហៅខ្ញុំមកហ្នឹងអើយលោកឯងអត់តែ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 អត់អាហ្នឹងឯងអត់ខ្មាស់គេ រួចវាម៉េចអាហ្នឹងវាជំនាញរបស់ខ្ញុំហើយខ្ញុំប្រាប់ អត់កូនអត់ចៅមកបន្ទោសខ្ញុំ ហ្នឹងហើយ អត់តែកេះវោកអត់ត្រួលខ្លួនអត់តែកេះវោកដៅខ្លួន ក្តៅខ្លួនមកពីតប៉ែឯង កេះខ្វោកប្រក់ដីទិន ណែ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 តប៉ែតាំងក៏បន្ទោសខ្ញុំណាខ្ញុំប្រាប់ថាឯងចូលផ្ទះស្មាណាក៏ដោយក៏ធំជាន់ល្មុតដែរ បើឯងនោះបន្ទោសខ្ញុំមើលនេះ អូលោកអើយលោកជួយគិតមើលមើល អុយវាបកាច់យកតែចែកគ្នាស្អីវ៉ៃ រួចម៉ែហើយម៉ែអូយហើយម៉ែឯងក៏អត់ចេះខ្មាស់គេទេអីហ៎បានម៉ែឯងស្លៀកពាក់អញ្ចឹងម៉ែឯងប្រងទៅណាហ៎ អេមើលវាចេះសួរចឹងតកើតមើលតែអញនឹងដើរស្រាក់ហ៎អូចោះត្រង់នាងឯងនេះតាំងពីតូចដល់ធំអីអញភ្លេចវ៉ៃណាតាំងពីតូចដល់ធំអញធ្វើខ្លួនឲ្យនាងឯងស្អាតតែរហូតអញណាអញប្រាប់នាងឯងមួយម៉ាត់ទៅអញពីតូចក្រួចឆ្មាមកដល់អាដេញអញមានមិនទាន់មានប្តីនេះអញជិះអាតេះគោឡើងចាក់ខ្លួនហើយឥឡូវដល់សង្គមនេះហើយអញត្រូវតែធ្វើខ្លួនខ្លាំង ម៉ែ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 រៀបម៉ែ ម៉ែអាម៉ែ វាមិនអាតឹងកូនកូនភាសា ទេធីតាក្នុងសុបិន អើយ លែងទេធីតាក្នុងសុបិនទៅយមរាជ វិញម៉ែឯងចង់ធ្វើដូចខ្ញុំមិនណាខ្ញុំមាននៅក្មេងជាងម៉ែឯងសួរថាអាយុខ្ញុំប្រមាណហើយអាយុម៉ែឯងនឹងប្រមាណហ៎រួចម៉ែឯងតែងខ្លួននឹងម៉ែឯងដើរម៉ែឯងមិនចេះខ្មាស់គេទេខ្ញុំហ្នឹងមិនខ្មាស់គេណាដើរទាំងណាក៏ដោយខ្ញុំនិយាយអស់សេចក្តីសិន អូយម៉ែគាត់ចង់ស្អាតគាត់ចង់ល្អអូនឯងទៅស្ដីឲ្យគាត់ ឥឡូវម៉ែប្រាប់មិនបាច់និយាយច្រើនទេនៅផ្ទះ ចា ម៉ែទៅរត់ដើរលេងបន្តិច បាទម៉ែអញ្ជើញដើរលេងចុះហ្នឹងហើយឲ្យសប្បាយណាម៉ែណា នេះណាជ្រក់ចេញវ៉ៃ អើយម៉ែម៉ែបាទ នេះណាជ្រក់ចេញ ណែណែម៉ែណែ អីអញចង់ស្លំ កុំបន្ទោសគាត់គាត់ចង់សប្បាយយើងធ្វើបុណ្យមួយគាត់ឲ្យគាត់សប្បាយសប្បាយច្រើនចម្រើនអាយុអូនឯងមកដល់ស្ដីឲ្យគាត់ថាឲ្យគាត់ចឹង រួចមិនសប្បាយមិនឯងគិតមើលមើល គេនៅក្នុងភូមិខ្ញុំដើរទៅណាគេសួរខ្ញុំថាអេអាតុំប្អូនស្រីឯងនៅហ៎ណែវាទៅជាខ្ញុំមានប្អូនស្រីវិញកុំបន្ទោសគាត់ទៅជារឿងរបស់គាត់គាត់ចង់សបាយនេះសម័យគេគេអភិវឌ្ឍសម័យសុខសន្តិភាពសិទ្ធិសេរីភាពមានពេញលេញបរិបូរគាត់សបាយគាត់ស្អាតជារឿងរបស់គាត់មកយើងដេញ Bluetooth មកបែអាបងហ៎បាទអូនដូចអត់ឃើញពុកឯងមកព្រឹកអីនេះអេត្រឹមត្រឹមសង្ស័យចង់ទៅវត្តពុកព្រឹកមិញខ្ញុំរៀបស្រាក់រៀបអីឲ្យគាត់ដែរតាបងប៉ុណ្ណឹងមិនគាត់ថាប្រខិនជ្រេមជ្រុំជ្រេមជ្រុំក្រោយឆ្ងល់ពុកហ្មងណាគាត់ដូចឲ្យពិបាកនិយាយដល់ហើយពុកបងឯងខ្ញុំកូនប្រសានិយាយទៅតឹងទ្រូងហ្មងណាអូនឯងចេះតែចង់ប្រាប់គាត់តែយើងក្មេងយើងគាត់ដឹងនិយាយថាម៉េចដឹងនិយាយថាម៉េចទៅបដៅស្អីមនុស្សចាស់នោះបដៅកើតអីគេថាកុំទៅណាពៅកូនបងឯងស្អីហ៎ឪអីកូនអើយពុកស្អាតម៉េះពុកស្អាតហើយមុខដូចថ្លែនអាហើយនិយាយពីតនុយមួយថ្ងៃមួយថ្ងៃពុកវាស្ដាយកាលតែពុកនៅយុវវ័យណាអូវាមិនបានសុខដូចឥឡូវនេះឥឡូវនេះគេសុខសបាយគេជឿនលឿនពុកឃើញគេសបោសបាយគេជឿនលឿនគ្រប់ផ្នែកទាំងអស់ពុកពុកមកឲ្យឪនឹងក៏ចង់ជឿនលឿនជាមួយពុកឯងអ្វីដែរពុកឯងពុកឯងមកអង្គុយនេះពុកឯងអង្គុយនេះស្អីទេឪហែងកូនបងបងមកនេះពុកឯងខ្ញុំសុំវល់ពុកឯងខ្ញុំខ្មាស់គេមែនណាខ្មាស់គេក្នុងភូមិថាខ្ញុំកូនប្រសានេះគេថាពុកឯងតនុយនេះមើលនេះពុកឯងតនុយអញ្ចឹងសំពុកឯងចាស់អត់ពុកឯងចិត្តជាងហើយពុកឯងតនុយអញ្ចឹងពុកឯងមានមើលភ្នែកញៀតអត់ពុកខ្ញុំសុំវល់ពុកពុកតនុយអញ្ចឹងមានតែធ្វើអីឲ្យខុសពុកឯងអត់ខុសហើយប៉ុន្តែពុកឯងមកពុកឯងខោចែវไปអាវអាចារ្យស្អាតហ្មងពុកខ្ញុំវល់ពុកខោចែវអាវអាចារ្យហ្នឹងពុកស្លៀកញាប់ហើយទៅវត្តក៏ញាប់ដែរចូលបុណ្យធ្វើវិហារកសាងណាអារាមកសាងអីចុះសមាមានពុកចូលទាំងអស់អូនឯងអត់ដឹងមិនបងអត់ដឹងឪគាត់ពាក់ខ្សែក្រវ៉ាត់ហ្នឹងចំណាស់ហ្នឹងដឹងក៏ពាក់កលកហ្នឹងក៏ទុកការពារអីហ៎ការពារអីបងទុកការពារជូតទឹកមាត់គាត់ពុកពុកយើឥឡូវវាចាំមកយប់មកយប់វាគិតតែបលែងអញវាគិតតែអូននឹងបងតែក្រុមតែក្តាំងមិនអាសូរទូអញឪទេអូយពុកឲ្យខ្ញុំក្មេងៗឯងទុំកាងមួយគ្នាពុកគ្រាន់បលែងគ្នាតិចតួចសោះហ្នឹងណាឥឡូវចេះមិនពុកឥឡូវបើវាបលែងគ្នាអញក៏មិនថាដែរគាត់អញចង់រកមួយបលែងដែរអូញអូញអូពុកបងឯងខ្ញុំដឹងនិយាយថាម៉េចទេបងអត់ទៅវត្តអត់ទៅអីអឺដូចកែបដែរចង់បលែងណាណាកូនហើយចាឥឡូវពុកឯងតនុយហ្នឹងពុកឯងទៅណាទៅរកមើលគេនៅតំណែតំណោះអីគេមានណាអីហូតំណែតំណោះឪអើយចាស់ហើយឪខ្ញុំពុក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 ខ្ញុំសរសើរពុកឯងមែនតើពុកឯងសើចឲ្យញ៉ាញ់ថ្មិញមួយមកពុកចាឥឡូវទៅអស់អាលីងអូកូនណាមានតែឪហ្នឹងវាពិបាកណាស់បាទអត់អ្នកណាថែដិតដល់ទេកូនឪធម្មតាថែកូនវាមិនបានដូចម្ដាយទេឪចង់បានម្ដាយឯងមួយមកគ្រាន់តែមើលខុសត្រូវអូបើឪឯងចង់បានអ្នកបីបាច់ថែសារឪឯងចាំខ្ញុំទៅរកអាទិត្យមួយនៅលិចភូមិមកឲ្យនៅជាមួយចាអញចង់បានភរិយាណាអូចង់បានភរិយាអញអត់យូរហើយហ្នឹងអើឯងចង់បានប្រពន្ធទៀតអើអូយអើចាស់អីហ្នឹងណាចាស់ក៏ដោយបើវាវល់បលែងគ្នាឲ្យអញលឺទៅអីព្រោះតែបលែងគ្នាឲ្យអញលឺអញចិត្តតែខំឥឡូវនៅហ្នឹងអញទៅអមកអាក្មួយអមមានសួរអាណែអាអូនឯងណែយីអាអូនឪខ្ញុំឪខ្ញុំអូននេះដូចស្គាល់លោកអូនមេភូមិមិនដូចស្គាល់ខ្ញុំមិនហីលោកបងស៊ីត្រូហ្នឹងហើយម៉ែខ្ញុំស្មានតែកូនទឹកសេតមើល ឪ ខ្ញុំតា យ៉ៃស្មានតែមានកូនតែក៏មានក្មួយមកពីណាមកពីស្រុកលេងរួចចុះទៅនួយអីហឹកហែកម៉េះលបង និយាយកុំឲ្យក្មេងៗវាដឹង បាទមិននោះ ចាស់ចាស់ ខ្ញុំនឹងវាដូចថាវាមេប្រៅនឹងវាយូរហើយ អញ្ចឹង ចង់បានប្រពន្ធ យីមិនខ្លាចដាច់ខ្យល់ងាប់ទេអី អេចាស់យើងទៅតែដំណើរចាស់ ប្រយ័ត្នគេថាអីណែងាប់លើផ្គង យើងកុំងាប់លើបកងយើងសុកចិត្តដេកឲ្យលក់ទៅ ដេកលក់លើផ្គងវិញណែឯងចេះ ចាឥឡូវអ៊ំ ចេះចេះ ចា បើសិនជាគាត់មានបញ្ហានឹងហើយបានន័យថាយើងជួយសម្រួលគាត់ទៅ ចាអ៊ំ ក្មួយមានប្តីមានប្រពន្ធគាត់បានជាគ្នាឯគាត់ក៏ត្រូវការគ្នាគាត់ជួយការពារថែរក្សាគ្នាដែរ ចាអ៊ំ ណែណែណែលោកបងខ្ញុំមើលឃើញនារីម្នាក់ អើយ បាទណែខ្ញុំសុំជើញលោកមួយណែសេតនាងប៉ោងហើយលោកបងជើញទៅជាមួយខ្ញុំមក ចាអរគុណណាអ៊ំដែលបានជួយ ធានាថាពេញចិត្តស្ដោកមក អូតោះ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 ជើញពុកតោះ ណែយាយប៉ែអើយ អើយឯងឯង រឿង ខ្ញុំពិបាកចិត្តដល់ហើយនេះ ប្រាប់ច្រើន គិតមើលឯងឯងឯងជួយគិតខ្ញុំមើលមើលហ៎នេះនិយាយគាត់ថានៅក្នុងបរោះក្នុងភូមិហ្នឹងមកគាត់មកចូលមកបាក់ចូលមកស្ដីតដឹងម៉ែយើង4 5នាក់ឲ្យខ្ញុំគិតមិននេះហ៎ ហ៎ស្អីគេ កំឡាស់កំឡាស់នៅក្នុងភូមិយើងហ្នឹង អូ អូជំរាបសួរអ៊ំចា មិនកំពុងនិយាយពីរឿងអីកំឡោះកំឡោះក្នុងភូមិតដឹងអ្នកណា កំឡោះកំឡោះក្នុងភូមិហ្នឹងវាជ្រួលជ្រើមកស្ដីតដឹងម៉ែខ្ញុំឲ្យខ្ញុំគិតមិនទៅអ៊ំ ហីនាងហើយនាងតែកំឡោះកំឡោះគេហៅគ្នាក្មេងក្មេងគ្នាគេហើយដូចតែតែដល់ម៉ែក្មួយឯងចាស់អញ្ចឹងទាល់រហូតចាស់ចាស់ដូចគ្នា បាទ ខ្ញុំគិតថាអញ្ចឹងដែរ អូលោកហង ជំរាបសួរមិនឃើញជាប់មាត់ជាប់កហ្នឹងមិនហ៊ានកាត់សង្វាក់ បាទ តែងើយខ្ញុំមកនេះមិនមែនមកដូចថាដៃតទេមាត់តទេអីទេបាទមកមិញហ្នឹងមានជែកមួយស្និតដែរប៉ិនហេវពេក3នាក់ហូបអស់ទៅហើយមកកូននេះ ប្រពន្ធ ប្រពន្ធបាទហ្នឹងមិនពីរនាក់ប្តីប្រពន្ធហើយមិនមានម្ដាយមួយបាទបាទហើយខ្ញុំមិនមានឪពុកមួយដែរ ខ្ញុំដឹងតើ បាទកាលពីណែយើងនៅក្មេងៗមិនទាន់មានប្តីប្រពន្ធម៉ែឪជាអ្នករកប្រពន្ធរកប្តីឲ្យយើងមិនថាអញ្ចឹងហ៎បាទមកដល់ឥឡូវនេះណែវារៀងផ្លាស់ប្ដូរបន្តិច មិនចឹង មិនអោ យើងឪណែកូនកូនហ្នឹងគិតថាហូប្តីរកប្រពន្ធឲ្យម៉ែឲ្យឪទៅហីឯនេះគេមានឪក្មួយឯងមានម៉ែមិនបាច់ឲ្យកន្លោះគេចូលមកនាំឲ្យខូចអនាគតកន្លោះកន្លោះគេទេមើលគិតគូគ្នាទៅចាស់ចាស់ហើយ រឿងហ្នឹងខ្ញុំមិនអាចសម្រេចបានទេអ៊ំស៊ីសងលើលើលើអ្នកម្ដាយខ្ញុំ អញ្ចឹងហ៎ ចាតោះសួរចិត្តសួរ ឥឡូវចេះទៅយើងកូនកូនឲ្យគាត់ឃើញគ្នាទៅឲ្យគាត់ឃើញគ្នាចាំមើលតែចិត្តគាត់ទាំងពីរនាក់ហ្នឹងសម្រេចយ៉ាងម៉េចព្រោះអីមិនម៉ាមានអ៊ំមេភូមិគាត់មកជាមួយដែរ ណាណែបងស្រីទៅគាត់អញ្ចឹងអអញ្ជើញគាត់មកអញ្ចឹង ម៉ែអើយ ណែចាំមើលមើលពេលដែលគេឃើញសម្រស់គ្នាតែគេទាំងពីរនាក់ហ្នឹងវាមានអាម៉េចម៉ា ចា មានផ្លូវឯងលោកប្អូន អើតិចទៀតបានឃើញហើយក ូនអាមានរឿងអីកូន អូមានរឿងសំខាន់ណាស់ម៉ែ អូ កូនអី សួរលោក ណែអត្តសេតម៉ណែអត្តតាំង បាទ នេះកូនណាមកលេងផ្ទះយើងហី ម៉ែក្មេកម៉ែក្មេកអានចិត្តតឹងឯងហ្នឹង បាទ អញមើលមកផ្លែទៅដូចព្រាយដើមពោ អ៊ំចេះថាចឹងហ៎ វាស៊ីសងនឹងសម្រស់ពុកខ្លួនឯងដែរអានោះឲ្យតែពីរអ្នកនឹងជួបគ្នាឲ្យពីរអ្នកនឹងជួបគ្នា អីគេមានការអីណា នេះនេះប្តីខ្ញុំរក